ក្រុមសកម្មជនតវ៉ាទាមទារដោះលែងលោករងឈុនចំនួន5នាក់ត្រូវតុលាការដោះលែងពីពន្ធនាគារហើយនៅថ្ងៃនេះត្រូវថោភ្នំពេញសម្រាប់ផ្ជួទោសសកម្មជនបរិស្ថាន3នាក់ក្នុងសំណុំរឿងញុះញង់ចានៅក្នុងនីតិវេទិកាអ្នកស្ដាប់ពទ្យូអាស៊ីសេរីនៅរាត្រីនេះយើងនឹងជជែកថាតើទម្លាប់របស់អាជ្ញាធរក្នុងការកាត់ទោសតម្រឹមឬផ្ជួទោសប៉ះពាល់អ្វីខ្លះដល់សិទ្ធិពលរដ្ឋឬយុត្តិធម៌សង្គមចារួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានទាំងនេះពឺស្ដាចាលោករនាងជាទីមេត្រីក្រុមសកម្មជនដែលតវ៉ាទាមទារដល់លែងលោករងឈុនប្រធានសហភាពសហជីពកម្ពុជានិងជាសកម្មជនព្រំដែនចំនួន5នាក់ត្រូវបានតុលាការដោះលែងពីពន្ធនាគារហើយនៅថ្ងៃទី5ខែវិច្ឆិកានេះបន្ទាប់ពីពួកគាត់បានជាប់ពន្ធនាគារជាង1ឆ្នាំតែទោះជាយ៉ាងណាសកម្មជនទាំងនោះនៅតែអះអាងថាពួកគាត់នៅតែរងភាពអយុត្តិធម៌ធ្ងន់ធ្ងរដដែលព្រោះតុលាការបន្តរក្សាបទចោទនិងដាក់ឲ្យឋិតក្រោមការត្រួតពិនិត្យរយៈពេល2ឆ្នាំទៀតចាប់ពីរដ្ឋធានី Washington លោកទីនសាការីយ៉ារាយការណ៍ព័ត៌មាននេះសកម្មជនទាំង5នាក់ដែលតុលាការដោះលែងចេញពីពន្ធនាគារលើកឡើងថាពួកគាត់មិនមានអារម្មណ៍រំភើបនោះទេព្រោះតុលាការបានឃុំខ្លួនពួកគាត់ទាំងអយុត្តិធម៌ជាង1ឆ្នាំហើយការដោះលែងនៅពេលនេះក៏មិនទាន់បានផ្ដល់សេរីភាពពេញលេញជូនពួកគាត់ណឡើយដែរសកម្មជនទាំង5នាក់នេះរួមមានសមាជិកយុវជនខ្មែរថាវរៈអតីតប្រសង់កើតសរាយលោកថាឡាវីនិងអនុប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកមានព្រមមនីព្រមទាំងសកម្មជនគណបកសង្គ្រោះជាតិ2រូបទៀតគឺលោកជុំពុទ្ធីនិងលោកឈូផេងចំណែកសកម្មជនមួយចំនួនទៀតរួមមានលោកហ៊ុនម៉ាណាក់ឈឿនដារាវីកញ្ញាអេងម៉ាឡៃនិងលោកមួងសុភ័ក្រនោះតឡាការនឹងដោះលែងជាបន្តបន្ទាប់ទៀតនៅសប្តាហ៍ក្រោយអតីតប្រសង់កើតចរាយថ្លែងថាទោះបីជាតឡាការបានដោះលែងពួកលោកនៅពេលនេះក្តីក៏ពួកលោកនៅតែទទួលរងភាពអយុត្តិធម៌ធ្ងន់ធ្ងរដដែលព្រោះតឡាការបន្តរក្សាបទចោទប្រកាន់នឹងដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យរយៈពេល2ឆ្នាំទៀតលោកបន្តថាពួកលោកជាប់គុកដោយសារតែតុលាការខ្វះភាពឯករាជ្យទោះជាយើងចាញ់ពីការឃុំឃាំងក៏ដោយក៏យើងនៅតែជាជនល្មើសមានការរឹតបន្តឹងសិទ្ធិសេរីភាពមួយចំនួនដដែលណាហើយជាពិសេសយើងអាចបានធ្វើអីខុសទេហើយយើងក៏មិនបានទៅបំផ្លាញពលឲ្យវឹកវោអីដល់សន្តិសុខសង្គមទុយទៅវិញក្នុងនាមយើងជាយុវជនគ្រាន់តែគិតថាមានកាតព្វកិច្ចក្នុងការចូលរួមជំរុញផ្នែកយុត្តិធម៌ហើយចង់ឲ្យមានតម្លាភាពក្នុងការអនុវត្តទៅលើច្បាប់សម្រាប់ការតស៊ូមតិហើយជាពិសេសហ្នឹងគឺធ្វើឲ្យច្បាប់តស៊ូមតិហ្នឹងឲ្យវាមានយុត្តិធម៌មានភាពត្រឹមត្រូវសម្រាប់ប្រជាពលរដ្ឋដែលទាមទារចង់បានអីមួយទៅតាមបែបសន្តិវិធីសមាជិកយុវជនខ្មែរថាវរៈរូបនេះឲ្យដឹងថាលោកនឹងមិនបោះជាប្រសង់វិញទេទោះជាយ៉ាងណាលោកបញ្ញាថានឹងនៅតែប្រកាន់ខ្ជាប់គោលជំហរដូចដើមក្នុងការតស៊ូមតិដោយអហិង្សាដើម្បីរួមចំណែកធ្វើឲ្យសង្គមកម្ពុជាមាននីតិរដ្ឋមានការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យពិតប្រាកដបើសួរខ្ញុំថាតើខ្ញុំស្រឡាញ់គុកទេខ្ញុំអត់ស្រឡាញ់ទេហើយខ្ញុំក៏អត់ចង់ទៅកន្លែងហ្នឹងដែរប៉ុន្តែបើសួរខ្ញុំថាឲ្យខ្ញុំចោលកិច្ចការងាររបស់ខ្ញុំថាខ្ញុំក៏មិនចោលដែរដូច្នេះរឿងមួយចំនួនទោះជាមិនចង់ទៅក៏អកតាបកិច្ចក្នុងការស្រឡាញ់បរំអំពីកិច្ចការងារប្រទេសជាតិហ្នឹងគឺវាធំជាងអ្វីដែលជាទុកលំបាកដែលយើងត្រូវជួបដូច្នេះចង់មិនចង់រឿងខ្លះទោះជាវាទុកលំបាកក៏ដោយក៏ត្រូវតែព្រមទទួលយកវានេះជាឆន្ទៈរបស់ខ្ញុំណាបើសម្រាប់ខ្ញុំអត់មានអីត្រូវខ្លាចទេព្រោះមុននឹងយើងធ្វើអីមួយគឺយើងតែអនុវត្តអ្វីដែលត្រូវស្របជាមួយនឹងច្បាប់ដូចគ្នានេះដែរអនុប្រធានសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកមានព្រមមនីលើកឡើងថាថ្មីត្បិតតែតុលាការដោះលែងពួកលោកក្តីក៏ពួកលោកបន្តបាត់បង់សិទ្ធិសេរីភាពឬបន្តជាប់ពុកអត់ចិញ្ចាំងរយៈពេល2ឆ្នាំទៀតតាមរយៈការដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យរបស់តុលាការលោករិះគន់ថាការដាក់ទោសទណ្ឌរូបលោកនេះគឺជារឿងអយុត្តិធម៌បំផុតព្រោះពួកលោកគ្រាន់តែតស៊ូមតិដើម្បីយុត្តិធម៌សង្គមស្របតាមច្បាប់ជាតិនិងអន្តរជាតិតែប៉ុណ្ណោះយើងឃើញថាតឡាការគាត់សម្រេចក្តីនេះវាអយុត្តិធម៌ហើយវាធ្ងន់ធ្ងរក្នុងនោខ្លាំងពេកដូចជារឿង20ខែជាប់ពន្ធនាគារឈឺចាប់14ខែខាត់ពេលវេលាអស់លុយកាក់ច្រើនហើយឥឡូវនេះមករឿងជួទីឆ្នាំទៀតដាក់លក្ខខណ្ឌកាតព្វកិច្ចត្រួតពិនិត្យមួយចំនួនហ្នឹងក៏វារហូតដល់2ឆ្នាំមកន័យថាវាធ្ងន់ធ្ងរយើងចង់ឲ្យតឡាការតម្លាភាពចាត់ប្រកាន់ហើយឬមួយផ្ដល់ឲ្យយើងមានសេរីភាពពេញលេញដើម្បីឲ្យយើងមានសិទ្ធិពេញលេញនៅក្នុងការប្រកបជីវភាពរស់នៅនិងធ្វើការសម្ដែងមតិតស៊ូមតិដើម្បីពង្រឹងលទ្ធិប្រជាធិបតេយ្យយើងចូលរួមការពារសិទ្ធិមនុស្សយើងចូលរួមការពារធនធានធម្មជាតិនិងចូលរួមអភិវឌ្ឍប្រទេសប្រកបដោយនិរន្តរភាពដោយចីរភាពសកម្មជនផ្សេងទៀតក៏អះអាងដែរថាការដោះលែងនេះនៅតែគ្មានយុត្តិធម៌ហើយពួកគាត់
និងដាក់បណ្ដឹងចំទាស់ទៅតុលាការជាន់ខ្ពស់ឲ្យទម្លាក់ចោលការចាប់ប្រកាន់និងផ្ដល់សេរីភាពពេញលេញដល់ពលរដ្ឋឡើងវិញក្រៅពីនេះសកម្មជនទាំងនេះក៏រៀបរាប់អំពីទុកលំបាកនៅក្នុងពន្ធនាគារដូចគ្នាថាពន្ធនាគារបន្ទប់នីមួយៗដាក់មនុស្សច្រើនចង្អៀតណែនបញ្ហាខ្វះទឹកអាហារបរិភោគគ្មានអនាម័យនិងខ្វះខាតជាដើមសកម្មជនគណបក្សសង្គ្រោះជាតិគឺលោកឈូមេងនិយាយថាការចាប់ឃុំខ្លួនពលរដ្ឋជាង1ឆ្នាំឲ្យរងទុកវេទនានេះមិនអាចបំបាក់ស្មារតីពលរដ្ឋបានឡើយខ្ញុំមិនអាចបញ្ឈប់សន្តិភាពខ្ញុំនៅប្រទេសកណ្ដាលទីបានទេប្រទេសរាមណាប្រទេសកម្ពុជាមិនទាន់មានគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យបន្តកាន់ឡើយខ្ញុំនិងក្រុមរបស់ខ្ញុំដែលចេញថ្ងៃនេះបានប្រាជ្ញារួចហើយថាមិនបន្តទាមទារយកសិទ្ធិប្រជាធិបតេយ្យមកឲ្យប្រទេសកម្ពុជាឲ្យបានពេញលេញមិនដូចទីប្រជាធិបតេយ្យសពថ្ងៃដែលមានតែបកលទ្ធិប្រជាធិបតេយ្យតែប៉ុណ្ណោះអញ្ញាធិបតេយ្យរបបលហ៊ុនសែនបានចាប់និងឃុំខ្លួនសកម្មជនទាំងនេះកាលពីខែសីហានិងខែកញ្ញាឆ្នាំ2020ដែលចោទពីបទញុះញង់ពាក់ព័ន្ធនឹងការតវ៉ាទាមទារឲ្យដោះលែងមេដឹកនាំសហជីពនិងអ្នកក្លំមើលព្រំដែនកម្ពុជាលោករងឈុននិងមានគម្រោងតវ៉ានៅទីលានប្រជាធិបតេយ្យដើម្បីទាមទារយុត្តិធម៌សង្គមកាលពីសប្តាហ៍មុនចៅក្រមសាលាដំបងរាជធានីភ្នំពេញលោកសិទ្ធសុធីបរិឆាតបានសម្រេចផ្តន្ទាទោសសកម្មជនកំពុងជាប់ឃុំចំនួន10នាក់ឲ្យជាប់ពន្ធនាគារ20ខែនិងបង្គាប់ឲ្យបង់ប្រាក់ពិន័យចំនួន500ដុល្លារក្នុងម្នាក់ៗប៉ុន្តែចៅក្រមរូបនេះបានតម្រូវឲ្យសកម្មជនទាំងនេះជាប់ពន្ធនាគារ14ខែទៅ15ខែហើយទោសនៅសាលត្រូវព្យួរតុលាការក៏បានដាក់ឲ្យសកម្មជនទាំងនោះស្ថិតនៅក្រោមការត្រួតពិនិត្យរបស់តុលាការដែរគឺរយៈពេល2ឆ្នាំទៀតហើយតម្រូវឲ្យរាយការណ៍ទៅព្រះអញ្ញាបើសិនជាពួកគេផ្លាស់ប្តូរអាសយដ្ឋានការងារឬចង់ទៅក្រៅប្រទេសទាក់ទងនឹងករណីនៃប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានមានប្រសាសន៍ថាការដោះលែងសកម្មជនសង្គមនិងសកម្មជននយោបាយក្នុងកំឡុងពេលនេះមិនមែនដោយសារការរដ្ឋាភិបាលរងសម្ពាធពីសហគមន៍អន្តរជាតិនិងចង់ស្ដារមុខមាត់ក្នុងពេលកម្ពុជាខ្លាយជាប្រធានអាស៊ាននោះទេការបោះលែងនឹងវាស្ថិតទៅលើចៅក្រមស្ថិតទៅលើសាលាតុលាការទេមិនមែនបោះលែងនៅក្នុងនយោបាយទេទោះជាយ៉ាងណាក៏ដោយការដោះលែងសកម្មជនសង្គមនិងបរិស្ថានសកម្មជននយោបាយជាបន្តបន្ទាប់នៅពេលនេះកើតឡើងស្របពេលដែលតំណាងរាស្ត្រសហរដ្ឋអាមេរិកកំពុងតែជំរុញការអនុម័តច្បាប់ដាក់ទណ្ឌកម្មលើក្រុមមេដឹកនាំកំពូលកំពូលនៅកម្ពុជាលើពេលនេះក៏ជួនពេលដែលកម្ពុជាកំពុងខ្លាចជាប្រធានអាស៊ានបដូវវេនដែលអ្នកខ្លោមើលជឿថាលោកហ៊ុនសែនអាចបន្ធូរបន្ថយភាពតានតឹងនយោបាយខ្លះដើម្បីកុំឲ្យរងសម្ពាធនឹងការរិះគន់ពីសហគមន៍ជាតិនិងអន្តរជាតិកាន់តែខ្លាំងជុំវិញនឹងរឿងនេះអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសង្សានករណាលើកឡើងថាសកម្មជនសង្គមនិងនយោបាយទាំងនេះជាប់ឃុំដោយអយុត្តិធម៌តាំងពីដំបូងមកដូច្នេះតុលាការគួរផ្ដល់សិទ្ធិសេរីភាពពេញលេញជូនពួកគេវិញមិនគួរដាក់លក្ខខណ្ឌទៀតនោះទេទៀតប៉ិតអ្នកទាំងអស់ហ្នឹងសុទ្ធតែជាអ្នកដែលបានប្រើប្រាស់នៅសិទ្ធិសេរីភាពរបស់ខ្លួនស្របទៅតាមរដ្ឋធម្មនុញ្ញស្របទៅតាមកតិកាសញ្ញាសិទ្ធិពលរដ្ឋនៅនយោបាយនិងគោលការណ៍សិទ្ធិមនុស្សអីទាំងអស់ហ្នឹងសម្រាប់យើងវិញយើងគិតថាយើងមានការអសោកស្ដាយណាស់កន្លងមកដែលអ្នកទាំងអស់ហ្នឹងគួរតែមានការគិតគូរពិចារណាក្នុងការដោះលែងតាំងពីចាប់ផ្ដើមចាប់ខ្លួនពួកគាត់ហើយគួរណាយើងចេះតែបន្តរហូតដល់មានការឃុំខ្លួនម្នាក់សិទ្ធិតែជាមួយឆ្នាំអីចឹងទេបាទមន្ត្រីសង្គមស៊ីវិលនិងអ្នកដែលទើបតែត្រូវបានដោះលែងនេះក៏អំពាវនាវឲ្យតុលាការពន្លឿនដោះលែងសកម្មជនសង្គមសកម្មជននយោបាយសកម្មជនបរិស្ថាននិងសិទ្ធិមនុស្សផ្សេងទៀតឲ្យបានឆាប់រហ័សដែរពួកគេចាត់ទុកថាការបន្តឃុំខ្លួនទៀតនេះគឺជាការរំលោភសិទ្ធិមនុស្សនិងការរំលោភច្បាប់ព្រោះពួកគាត់គ្រាន់តែអនុវត្តសិទ្ធិជាមូលដ្ឋានរបស់ខ្លួនដែលធានានៅក្នុងច្បាប់ជាតិនិងអន្តរជាតិខ្ញុំធីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនចូលនៅនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃទាំងអស់ជាទីមេត្រីចារាល់ពេលចិត្តដល់រដូវបោះឆ្នោតម្ដងសកម្មជននិងនយោបាយដែលជាប់ឃុំរឿងនយោបាយតែងតែត្រូវបានតុលាការដោះលែងឬបន្ធូរបន្ថយទោសឲ្យប៉ុន្តែស្ថិតនៅក្រោមលក្ខខណ្ឌឃ្លាំមើលពីសមត្ថកិច្ចនិងតុលាការតើបញ្ហានេះប៉ះពាល់អ្វីខ្លះដល់សិទ្ធិពលរដ្ឋឬយុតិធម៌សង្គមចាសសូមលោកនាងរងចាំស្ដាប់នាទីវេទិកាស្ដាប់វិទ្យុអេស៊ីសរ៉ៃនៅពេលបន្តិចទៀតនេះចាដែលយើងនឹងជជែកអំពីបញ្ហានេះហើយប្រសិនជាលោកនាងមានជាសំណួរឬក៏មតិយោបល់មកកាន់កម្មវិធីយើងសូមលោកនាងដាក់លេខទូរស័ព្ទរបស់លោកអ្នកនៅក្នុងខ្ទង់ comment ឬក៏ប្រអប់សារ Messenger Facebook អេស៊ីសេរីឬក៏ខ្ទង់ comment Facebook និង YouTube ដែលកំពុងផ្សាយផ្ទាល់របស់យើងនេះចាឲ្យក្រុមការងាររបស់យើងនឹងស្រង់លេខទូរស័ព្ទរបស់លោកនាងនិងហៅត្រឡប់ទៅលោកនាងវិញចាសូមអរគុណជា
ាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចាតតងទៅនឹងសំណុំរឿងសកម្មជនដែលកំពុងជាប់ឃុំដែរសាលាឧទ្ធរភ្នំពេញបានសម្រេចផ្ជួសទោសសកម្មជនបរិស្ថាន3នាក់គឺលោកថនរដ្ឋាកញ្ញាឡុងគុន្ធានិងកញ្ញាភួនកែវរស្មីក្នុងសំណុំរឿងញុះញង់ប៉ុន្តែមេធាវីនិងក្រុមគ្រួសាររបស់យុវជនការពារបរិស្ថានទាំង3នាក់នេះចាត់ទុកការសម្រេចនេះថាជារឿងអយុត្តិធម៌និងមិនអាចទទួលយកបានចាសសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកលេងម៉ាលីអំពីរឿងនេះប្រធានក្រុមជំនុំជម្រះសាលាតោភ្នំពេញលោកយុណរងបានប្រកាសសាលដីកានៅព្រឹកថ្ងៃទី5វិច្ឆិកាដោយសម្រាប់ភឿទូសកម្មជនបរិស្ថានលោកថនរដ្ឋាចំនួន6ខែនៅសាលហើយកញ្ញាឡុងគុន្ធានិងកញ្ញាភួនកែវរស្មីត្រូវភឿទូចំនួន4ខែដែលនៅសាលក្រៅពីភឿទូរយៈពេល4ខែនិង6ខែនេះសាលាតោក៏បានដាក់យុវជនទាំង3នាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការរយៈពេល3ឆ្នាំដែរដោយពួកគេត្រូវបំពេញកាតព្វកិច្ចមួយចំនួនដូចជាត្រូវរាយការណ៍ទៅព្រះរាជអាជ្ញានៅពេលផ្លាស់ប្ដូរទីលំនៅប្ដូរមុខរបរឬមានគោលបំណងចាកចេញពីប្រទេសនិងកាតព្វកិច្ចផ្សេងទៀតមេធាវីការពារក្តីឲ្យយុវជនបរិស្ថានទាំង3នាក់គឺលោកសំចម្រើនចាត់ទុកការសម្រេចរបស់សាលាតោភ្នំពេញថាជារឿងមិនត្រឹមត្រូវនិងមិនអាចទទួលយកបានទេលោកយល់ថាកូនក្តីរបស់លោកមិនបានប្រព្រឹត្តបទល្មើសដោយការចោទប្រកាន់របស់តុលាការកន្លងមកនោះឡើយព្រោះសកម្មភាពពួកគេគឺជាសិទ្ធិសំដាយមតិដែលធានាដោយរដ្ឋធម្មនុញ្ញដើម្បីផលប្រយោជន៍សង្គមដោយគ្មានចរិតនយោបាយឬញុះញង់នោះទេខ្ញុំទទួលយកបានទេកម្មភាពរបស់រៃអ្នកទាំង3កន្លងមកមិនមែនជាសកម្មភាពដែលទុកទោសដោយរៃគុណិតទុច្ចរិតឬក៏គុណិតមានច្បាប់ទេអ្វីៗគាត់ធ្វើឡើងក្នុងគោលបំណងដើរផលយោជន៍រួមគឺគោលដៅគឺគាត់ចង់បានបរិស្ថានក្នុងប្រទេសកម្ពុជាដែលមានភាពសមស្របការអភិវឌ្ឍទាំងការដំណើរការផ្សេងៗរបស់សង្គមនឹងលោកសំចម្រើនបញ្ជាក់ថាកូនក្តីលោកទាំង3អ្នកនៅតែរក្សាជំហរមិនទទួលយកការសម្រេចរបស់តុលាការនោះឲ្យដឹងទៀតថារហូតមកដល់ពេលនេះពួកគេបានជាប់ពន្ធនាគាររយៈពេល14ខែដែលគ្រប់ចំនួននៃទោសរួចហើយដូច្នេះតាមនីតិវិធីបើគ្មានបណ្ដឹងតំណាងអัยការរារាំងសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាជំនុំជម្រះនោះទេតុលាការត្រូវដោះលែងកូនក្តីរបស់លោកឲ្យមានសេរីភាពវិញពុទ្ធយុអាស៊ីសេរីមិនអាចតាក់ទងប្រធានសាលាតោភ្នំពេញលោកយូប៊ុនលេងដើម្បីសាកសួរបន្ថែមជុំវិញរឿងនេះបានទេនៅថ្ងៃទី5វិច្ឆិកាប្រពន្ធលោកថនរដ្ឋាគឺលោកស្រីប៉ារិស្មីចាត់ទុកការសម្រេចរបស់តុលាការនេះថាជារឿងអយុត្តិធម៌និងឈឺចាប់បំផុតសម្រាប់សកម្មជនបរិស្ថានដែលលះបង់ដើម្បីការពារផលប្រយោជន៍ពលរដ្ឋនិងសង្គមលោកស្រីស្នើយ៉ាងទទូចដល់តុលាការឲ្យទម្លាក់ចោលការចោទប្រកាន់និងដោះលែងប្តីលោកស្រីនិងសកម្មជនបរិស្ថានដទៃទៀតឲ្យមានសេរីភាពវិញខ្ញុំមានការសោកស្ដាយមែនទែនដោយសារតែគាត់ជាសកម្មជនបរិស្ថានហើយត្រូវបានសាលាការចាប់គាត់ដាក់ពន្ធនាគារមកដល់ឥឡូវហ្នឹងគឺ14ខែហើយខ្ញុំពិតជាឈឺចាប់មែនទែនដោយសាលាការសម្រាប់សាលាការបែបនេះប្តីខ្ញុំគួរតែទទួលបាននៃយុត្តិធម៌គួរតែសាលាការត្រានចោលរបស់ចាប់ប្រកាន់ទាំងអស់ឲ្យគាត់មានសេរីភាពមិនមែនសម្រាប់ទោសគាត់ក្រុមនេះលោកស្រីប៉ារិស្មីឲ្យដឹងថាគិតត្រឹមល្ងាចថ្ងៃទី5វិច្ឆិកាអញ្ញាធិពន្ធនាគារមិនទាន់សម្រេចដោះលែងប្តីលោកស្រីនិងយុវជន2នាក់ទៀតឲ្យមានសេរីភាពនៅឡើយទេគណៈក្រុមគ្រួសារកំពុងទន្ទឹងរង់ចាំសាច់ញាតិនៅមុខពន្ធនាគារព្រៃសរជុំវិញរឿងនេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតសោកស្ដាយចំពោះសាលដីកានេះលោកបន្តថាថ្មីបើសាលាតោសម្រេចបន្ថយទោសក្នុងពន្ធនាគារនិងព្យួរទោសដល់សកម្មជនទាំង3ខ្លះក៏ដោយប៉ុន្តែសាលដីកានេះនៅតែជាសាគម្រាមកំហែងបំផិតបំភ័យលើយុវជនដែលចង់ចូលរួមការពារបរិស្ថាននិងធនធានធម្មជាតិដដែលយើងមើលថាគាត់រងការរៀបកំហែងពីរដងន័យថាទីមួយនេះគឺការកាត់ទោសនៅក្នុងសំណុំរឿងញុះញង់ហើយគាត់ក៏នៅមានជាប់សំណុំរឿងមួយទៀតគឺសំណុំរឿងរួមកម្លាំងបាត់តែគេមើលឃើញថាបាត់ល្មើសនៃការចោទប្រកាន់ទៅលើសកម្មជនបរិស្ថានហ្នឹងកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅវាជាការគម្រាមកំហែងជាការបំផិតបំភ័យទៅលើសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋហ្នឹងណារបបលោកហ៊ុនសែនបានចាប់ខ្លួនលោកថនរដ្ឋាកញ្ញាឡុងគុន្ធានិងកញ្ញាភួនកែវរស្មីកាលពីដើមខែកញ្ញាឆ្នាំ2020ការចាប់ខ្លួននេះកើតមានឡើងបន្ទាប់ពីកញ្ញាឡុងគុន្ធាបានប្រកាសពីគម្រោងស្លៀកពាក់សដើរពីវត្តភ្នំទៅភូមិគ្រឹះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីស្នើសុំជួបលោកនិយាយពីរឿងផលប៉ះពាល់នៃការលុបបង្កតមុខនៅជ័យរាជធានីភ្នំពេញតុលាការបានផ្តន្ទាទោសពួកគេទាំង3នាក់ឲ្យជាប់ពន្ធនាគារពី18ខែដល់20ខែក្រោមបទចោទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមក្រោយមកតុលាការបានចោទប្រកាន់ពួកគេមួយបទល្មើសថ្មីទៀតគឺបទរំលោភគំនិតក្បត់
ដែលត្រូវបានក្រុមអ្នកសិទ្ធិមនុស្សរិះគន់ថាជារឿងមិនសមហេតុផលនិងមិនត្រឹមត្រូវតាមគោលការណ៍ច្បាប់កាលពីពេលថ្មីៗនេះក្រុមអ្នកជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបានបន្តអំពាវនាវដល់រដ្ឋាភិបាលកម្ពុជាឲ្យបញ្ឈប់ការប្រើប្រាស់ប្រព័ន្ធតុលាការធ្វើជាឧបករណ៍ដើម្បីផ្តន្ទាទោសលើអ្នកហ៊ាននិយាយអំពីសិទ្ធិមនុស្សនៅកម្ពុជាក្រុមអ្នកជំនាញសិទ្ធិមនុស្សទាំងនេះគូបញ្ជាក់ថាពួកគេព្រួយបារម្ភជាខ្លាំងនិងភ្ញាក់ផ្អើលដែលថារដ្ឋាភិបាលកម្ពុជាបានប្រើប្រាស់តុលាការជាមធ្យោបាយជាថ្មីទៀតក្នុងការបំបិទសម្ដីរិះគន់របស់អ្នកដែលហ៊ាននិយាយរិះគន់រួមទាំងសកម្មភាពអហិង្សាដែលត្រូវបានការពារដោយសិទ្ធិសេរីភាពនៃការបញ្ចេញមតិខ្ញុំបាទលេងម៉ាលីវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonចូលនៅនាងជាទីមេត្រីចាប់ថ្ងៃនេះនាងខ្ញុំមានសេចក្តីរីករាយនិងសូមជម្រាបជូនលោកនាងកញ្ញាថាចាប់ពីថ្ងៃអង្គារទី9ខែវិច្ឆិកានេះតទៅយើងនឹងចាប់ផ្ដើមផ្សាយចេញពីបន្ទប់ផ្សាយនៃទីស្នាក់ការធំរបស់វិទ្យុអាស៊ីសេរីជាបណ្ដើវិញចាយើងនឹងវិលត្រឡប់ចូលការិយាល័យវិញជាដំណាក់កាលនេះដំណាក់កាលដំបូងយើងនឹងចាប់ផ្ដើមផ្សាយ3ថ្ងៃពីបន្ទប់ផ្សាយនៃការិយាល័យកណ្ដាលឯ4ថ្ងៃទៀតយើងនឹងផ្សាយនៅរក្សាការផ្សាយពីផ្ទះរៀងខ្លួនសិនចាប់ប្រសិនបើស្ថានភាពជំងឺឆ្លងសកលនេះកាន់តែធូរស្រាលយើងនឹងបង្កើនការផ្សាយពីបន្ទប់ផ្សាយនៃការិយាល័យកណ្ដាលឲ្យបានកាន់តែច្រើនចាយើងរងចាំឱកាសនៃការធ្វើការជួបជុំគ្នាឡើងវិញនេះអស់រយៈពេល7ឆ្នាំហើយយើងសង្ឃឹមថាការបានធ្វើការដោយផ្ទាល់ជាមួយគ្នាឡើងវិញនេះនឹងផ្ដល់ឱកាសឲ្យយើងខ្ញុំមានលទ្ធភាពងាយសហការគ្នាស្វែងរកព័ត៌មាននិងបង្កើនគុណភាពនៃការផ្សាយរបស់យើងជូនលោកនាងកញ្ញាថែមទៀតចាការផ្សាយថ្ងៃទី1ពីបន្ទប់ផ្សាយនៃការិយាល័យវិទ្យុអាស៊ីសេរីក៏ជាបុណ្យឯករាជ្យជាតិនៃប្រទេសកម្ពុជាផងដែរហើយក្រុមការងាររបស់យើងក៏នឹងសម្រិតសម្រាំងរៀបចំកម្មវិធីពិសេសជូនលោកនាងចាឆ្លៀតនៅក្នុងឱកាសនេះនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលតែងតែបានរួមដំណើរជាមួយយើងខ្ញុំគ្រប់កាលៈទេសៈចាសូមអរគុណលោករនាងជាទីមេត្រីលោករនាងកំពុងតែស្ដាប់នឹងទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាងងារមកសេចក្តីរាយការណ៍ដាច់ដោយឡែកមួយទៀតនោះគឺគណៈបកភ្លើងទៀនដែលជាអតីតគណៈបកសំរងស៊ីមិនទាន់បង្ហាញចំហច្បាស់លាស់ចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតឆ្នាំ2022និងឆ្នាំ2023ខាងមុខនៅឡើយទេអ្នកនាំពាក្យគណៈបកនេះលើកឡើងថាគណៈបកភ្លើងទៀនពិបាកនឹងចូលរួមប្រកួតប្រជែងជាមួយគណៈបកកាន់អំណាចប្រសិនបើវិបត្តិនយោបាយនៅតែអូសឡាយជាបន្តទៀតចាប់ពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះគណៈបកភ្លើងទៀននឹងបង្ហាញចំហរបស់ខ្លួនថាចូលរួមឬមិនចូលរួមការប្រកួតប្រជែងក្នុងការបោះឆ្នោតឆ្នាំ2022និងឆ្នាំ2023តាមរយៈការធ្វើសមាជសាមញ្ញនៅថ្ងៃទី27ខែវិច្ឆិកាខាងមុខប៉ុន្តែតំណាងគណៈបកនេះលើកឡើងថាស្ថានភាពនយោបាយសពថ្ងៃនេះនៅតែបន្តការគម្រាមកំហែងដល់អ្នកប្រជាធិបតេយ្យអ្នកនាំពាក្យគណៈបកភ្លើងទៀននឹងជាអតីតមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកថាច់សិដ្ឋានិយាយថាគណៈបកភ្លើងទៀននៅពេលនេះប្រៀបដូចជាផ្ទះចាស់របស់លោកក្នុងការប្រម៉ែប្រមូលអ្នកប្រជាធិបតេយ្យឡើងវិញលោកបន្តថាគណៈបកនេះនឹងធ្វើជាដើមឈើផ្ដល់ម្លប់ដល់អតីតអ្នកគ្រប់គ្រងនិងអតីតមន្ត្រីបកសង្គ្រោះជាតិដែលបានបែកខ្ញែកគ្នា4ឆ្នាំមកហើយលោកបញ្ជាក់ថាគណៈបកភ្លើងទៀននៅតែមានរចនាសម្ព័ន្ធនិងអ្នកគ្រប់គ្រងអាចធ្វើសកម្មភាពនយោបាយបានជាដដែលចាទោះជាយ៉ាងណាលោកថាប៉ះសិនបើបរិយាកាសនយោបាយដូចសពថ្ងៃដែលមិនសេរីយុត្តិធម៌នឹងការគម្រាមកំហែងគឺពិបាកធ្វើឲ្យគណៈបកនេះចូលរួមប្រកួតប្រជែងជាមួយនឹងគណៈបកកាន់អំណាចណាស់ដែលថាមកផ្ទះចាស់វិញផ្លូវទីហ្នឹងនៅជាផ្ទះចាស់របស់ខ្ញុំវិលត្រឡប់មកវិញដើម្បីប្រម៉ែប្រមូលរួមគ្នាដើម្បីយើងធ្វើសកម្មភាពដល់លទ្ធិជាតិតៃឡង់វិញយើងរងចាំជាង3ឆ្នាំទៅហើយយើងដឹងហើយថាអ្វីដែលការតស៊ូទាំងអសិទ្ធិសេរីភាពមកទាំងអស់វាត្រូវតែលើការតស៊ូរបស់យើងហើយបើយើងក្រំតែនៅស្ងៀមរងចាំគេដាក់ទៀនឲ្យរងចាំគេប្រគល់មកឲ្យយើងអានឹងមហាជាវាពិបាកហើយ
គណៈបកសំរងស៊ីបានបដូរឈ្មោះទៅជាគណៈបកភ្លើងទៀនកាលពីខែកញ្ញាឆ្នាំ2017ដោយសាររបបលោកខុនសែនបានកែប្រែច្បាប់គណៈបកនយោបាយមិនឲ្យប្រើឈ្មោះបុគ្គលជាឈ្មោះបកក្រោយមានការរួបរวมគ្នាជាមួយគណៈបកសិទ្ធិមនុស្សបង្កើតបានជាគណៈបកសង្គមជាតិគណៈបកភ្លើងទៀនមិនបានបង្ហាញសកម្មភាពនយោបាយច្រើនជាសាធារណៈនោះទេជាទូជាយ៉ាងណាក្រោយរបបក្រុងភ្នំពេញរំលាយគណៈបកសង្គ្រោះជាតិជិត4ឆ្នាំមកនេះគណៈបកភ្លើងទៀនក៏បានចាប់ផ្ដើមមានសកម្មភាពឡើងវិញដោយក្រុងរៀបចំសមាជសាមញ្ញដើម្បីធ្វើវិសាស្តនកម្មប្រការមួយចំនួននៃលក្ខន្តិកៈនិងការជ្រើសតាំងសមាជិកឋានៈដឹកនាំអាណត្តិថ្មីរួមទាំងកំណត់យុទ្ធសាស្ត្រនយោបាយរបស់គណៈបកជាដើមជំវិញរបបនយោបាយថ្មីនេះអ្នកសម្របសម្រួលផ្នែកអង្គទេសរបស់អង្គការឃ្លាំមើលការបោះឆ្នោត Conference លោកកនសវាងលើកឡើងថាក្រុមអង្គការសង្គមស៊ីវិលធ្លាប់ចេញសេចក្តីថ្លែងការណ៍រួមស្នើទៅរដ្ឋាភិបាលនិងអ្នកពាក់ព័ន្ធឲ្យស្ដារស្ថានភាពឡើងវិញដើម្បីឲ្យមានការប្រកួតប្រជែងផ្នែកនយោបាយរវាងគណៈបកនានាជាមួយនឹងគណៈបកកណ្ដាលអំណាចដើម្បីទទួលបានការស្មើភាពគ្នាជាអ្នកខ្លុំមើលកិច្ចការបោះឆ្នោតរូបនេះយល់ថាប៉ះសិនបើគណៈបកភ្លើងទៀនចូលរួមការបោះឆ្នោតក៏ពិបាករកសម្លេងគ្រប់គ្រងពីប្រជាពលរដ្ឋដែរព្រោះអតីតមន្ត្រីគណៈបកសង្គមជាតិមួយចំនួនក៏បានបង្កើតគណៈបកថ្មីដើម្បីចូលរួមការបោះឆ្នោតនោះដែរលំបាកសម្រាប់ប្រជាពលរដ្ឋនៅឡើយដែលឲ្យមានការជឿទុកចិត្តណាបាទទោះបីជាគណៈបកភ្លើងទៀននឹងក៏ដោយបាទជារីឯអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសាននិយាយថាគម្រោងធ្វើសមាជនេះជារឿងធម្មតារបស់គណៈបកនយោបាយព្រោះគណៈបកភ្លើងទៀននៅតែមានសិទ្ធិពេញលេញក្នុងការធ្វើសកម្មភាពនយោបាយជាលោកបន្តថាទោះបីគណៈបកនេះប្រម៉ែប្រមូលអ្នកគ្រប់គ្រងឬក៏មន្ត្រីគណៈបកសង្គ្រោះជាតិបែបណាក្តីក៏លោកថាมันបានគម្រាមកំហែងដល់គណៈបកប្រជាជនកម្ពុជានោះឡើយអតីតបកប្រឆាំងដែលបានទទួលនីតិសម្បទាធ្វើនយោបាយឡើងវិញវាជាកម្លាំងរបស់គណៈបកប្រឆាំងពីមុនមកតើឥឡូវមកមានអស់ណា118ហ្នឹងណាមកទៅបាន20ជិត30នាក់តែប៉ុណ្្នឹងតើយើងព្រួយបារម្ភអីហ្នឹងក្រុមអ្នកសង្កេតការលើកឡើងថាគណៈបកនយោបាយណាមួយឬគណៈបកថ្មីថ្មីប៉ះសិនបើគ្មានការប្រកាសគាំទ្រពីប្រមុខដឹកនាំបកសង្គមជាតិទាំងពីររូបគឺលោកសំរងស៊ីនិងលោកកឹមសុខាទេគឺនឹងមិនទទួលបានការគាំទ្រពីប្រជាពលរដ្ឋនោះឡើយជាអ្នកវិភាគនយោបាយបណ្ឌិតសេងសេរីសង្កេតឃើញថាការវិលទៅចូលរួមក្នុងគណៈបកភ្លើងទៀនវិញពីសំណាក់មន្ត្រីបកប្រឆាំងនៅពេលនេះអាចសាគណៈបកបេះដូងជាតិទំនងជាមិនត្រូវបានក្រសួងមហាផ្ទៃយល់ព្រមចុះបញ្ជីផ្លូវការឲ្យនោះឡើយលោកថាការវិលទៅផ្ទះចាស់ឡើងវិញបែបនេះមិនមែនជាជម្រើសល្អឥតខ្ចោះនោះទេប៉ុន្តែលោកថាទំនងជាមេដឹកនាំគណៈបកសង្គ្រោះជាតិពិបាកក្នុងការជ្រើសរើសមធ្យោបាយផ្សេងពីនេះក្នុងការចូលរួមការបោះឆ្នោតនាពេលខាងមុខជម្រើសមួយនេះมันល្អឥតខ្ចោះទេព្រោះវាជាជម្រើសដែលគណៈបកកណ្ដាលចង់បានយូរហើយក៏ប៉ុន្តែវាអត់មានជម្រើសថ្មីគ្រាន់បើឬក៏ល្អជាងនឹងទេក្នុងកលតិសានេះបើសិនជាมันអញ្ចឹងទេគឺមានន័យថាត្រូវបានខកខាននៅក្នុងការចូលរួមការបោះឆ្នោតឆ្នាំ2022 2023 ហើយកន្លងមកយើងឃើញថានៅពេលដែលអវត្តមានគណៈបកប្រឆាំងអវត្តមានមន្ត្រីជាន់ខ្ពស់ឬក៏ត្រីជាដែលអាចក្លាយទៅជាសមាជិកសភាហ្នឹងយើងឃើញថាវាមានវិបត្តិសង្គមវាមានបញ្ហាសង្គមកើតឡើងច្រើនណាស់ចាជុំវិញរឿងនយោបាយនេះដែរថ្នាក់ដឹកនាំគណៈបកបេះដូងជាតិបានជួបមន្ត្រីស្ថានទូតសហរដ្ឋអាមេរិកដើម្បីលើកឡើងអំពីវត្តមានរបស់គណៈបកបេះដូងជាតិនិងការព្រួយបារម្ភពីកិច្ចដំណើរការនៃការចុះបញ្ជីគណៈបកបេះដូងជាតិជាស្ថាបនិកគណៈបកនេះលោកសៀមភ្លុកឲ្យវិទ្យុអសីស្រីដឹងនៅថ្ងៃទី5ខែវិច្ឆិកាថាមន្ត្រីជាន់ខ្ពស់នៃស្ថានទូតសហរដ្ឋអាមេរិកសម្ដែងការយកចិត្តទុកដាក់ចំពោះវត្តមានគណៈបកបេះដូងជាតិហើយក៏បានសម្ដែងការព្រួយបារម្ភចំពោះស្ថានភាពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជានោះដែរចាននាងខ្ញុំម៉ៃសុធានីវិទ្យុអសីស្រីប្រធានី Washington ចូលនាងជាទីមេត្រីចាតតតងទៅនឹងរឿងនេះដែរគណៈបកភ្លឹងទៀនដែលជាអតីតបកសំរងស៊ីបានសម្រេចតែងតាំងអតីតសមាជិកព្រឹទ្ធសភាលោកថាច់សិថានិងជាអតីតមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិជាអ្នកនាំពាក្យគណៈបកភ្លាមក្រោយពីលោកបានដាក់ពាក្យស្នើសុំចូលជាសមាជិកគណៈបកត
តើមានមូលហេតុអ្វីខ្លះដែលជំរុញឲ្យលោកថាច់សិដ្ឋាសម្រេចចិត្តវិលចូលទៅដឹកនាំនិងពង្រឹងគណៈបកភ្លើងទៀននាពេលនេះតើគណៈបកនេះនឹងកែប្រែមុខមាត់បែបណានៅពេលខាងមុខចាសសូមលោកនាងរងចាំស្ដាប់បទសម្ភាសន៍មួយអំពីរឿងនេះចាសដែលមានលោកសេចក្ដីមនិតជាអ្នកសម្របសម្រួលជាមួយលោកថាច់សិដ្ឋាជុំវិញរឿងនេះនៅក្រោយនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅពេលបន្តទៀតនេះចាសចូលនាងជាទីមេត្រីងាកមកសេចក្តីរាយការណ៍តាក់ទងទៅនឹងវិបត្តិនៃការរីករាលដាលជំងឺ Covid-19 វិញករណីស្លាប់ដោយសារជំងឺ Covid-19 បានកើនឡើងដល់ទៅជាង 2,800 នាក់ហើយក្រោយពីចំនួនអ្នកជំងឺចំនួន5នាក់ទៀតបានស្លាប់នៅក្នុងនោះ3នាក់មិនបានចាក់វ៉ាក់សាំងចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន78នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ប៉ុន្តែតួលេខនេះមិនរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬរ៉ាប៊ីតេសនោះទេគិតត្រឹមព្រឹកថ្ងៃទី5ខែវិច្ឆិកាកម្ពុជាមានអ្នកកើតជំងឺ Covid-19 ចិត 120,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 នាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី4ខែវិច្ឆិកាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុបានប្រមាណ10លាននាក់ហើយសម្រាប់ដូសទី1និងជាង9លាន6សែននាក់សម្រាប់ដូសទី2ចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី6ឆ្នាំទៅដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង3លាន7សែននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត4លាននាក់ជាមួយគ្នានេះក្រសួងសុខាភិបាលអនុញ្ញាតឲ្យប្រើប្រាស់វ៉ាក់សាំងបង្ការជំងឺ Covid-19 មួយប្រភេទទៀតក្នុងលក្ខខណ្ឌបន្ទាន់គឺវ៉ាក់សាំង Covaxin ដែលផលិតនៅប្រទេសឥណ្ឌាខណៈកាលពីថ្ងៃទី3ខែវិច្ឆិកាក្រសួងក៏បានអនុញ្ញាតឲ្យប្រើប្រាស់ឱសថព្យាបាលជំងឺ Covid-19 ឈ្មោះថា Molnupiravir ដែលផលិតនៅប្រទេសឥណ្ឌាដូចគ្នាដែរចូលនៅនាងកញ្ញាជាទីមេត្រីចាតុលាការក្រុងខេត្តកោះកុងចេញដីកាកោះហៅតំណាងពលរដ្ឋ10នាក់ដែលមានវិវាទដីធ្លីដរ៉ាំរ៉ៃជាមួយអុកញ៉ាហេងហ៊ុយឲ្យចូលបំភ្លឺនៅសវនកម្មនៅពេលខាងមុខនេះពាក់ព័ន្ធទៅនឹងបទល្មើសប្រមទ័ន2ករណីសង្គមស៊ីវិលស្នើសុំឲ្យតុលាការពិនិត្យមើលសំណុំរឿងនេះឲ្យបានច្បាស់លាស់និងទម្លាក់ចោលនូវការចោទប្រកាន់កន្លងមកលើប្រជាពលរដ្ឋព្រោះរឿងរ៉ាវទាំងនេះគឺកើតចេញពីការទាមទាររកដំណោះស្រាយពីចំនួនដីធ្លីចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅព្រឹកស្អែកចូលនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចូលនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដល់នាងខ្ញុំខែសណងពីរដ្ឋធានី Washington ចាសសូមលោកនាងរងចាំស្ដាប់នាទីវិទ្យការអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅពេលបន្តិចទៀតនេះចូលនាងកញ្ញាជាទីមេត្រីជាបន្តទៅនេះគឺជានាទីវិទ្យការអ្នកស្ដាប់វិទ្យុអាស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីចូលនាងជាទីមេត្រីចានៅក្នុងនេតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនៅរាត្រីថ្ងៃសុក្រទី5វិច្ឆិកានេះនាងខ្ញុំខែសណងជំសូមជម្រាបសួរជាថ្មីម្ដងទៀតចាកិច្ចពិភាក្សារបស់យើងនៅពេលនេះយើងនឹងជជែកថាតើទម្លាប់របស់អាជ្ញាធរនៅក្នុងការកាត់តម្រឹមទោសឬក៏ព្យួរទោសនឹងប៉ះពាល់អ្វីខ្លះដល់សិទ្ធិពលរដ្ឋឬក៏យុត្តិធម៌សង្គមចាហើយភ្ញៀវរបស់យើងនៅពេលនេះគឺយើងមានអតីតព្រះសង្ឃខ្មែរថាវរៈគឺលោកកើតសរាយដែលទើបតែបានដោះលែងចេញពីពន្ធនាគារហើយលោកចូលជាមួយយើងតាមប្រព័ន្ធវីដេអូ Skype ហើយយើងក៏មានអនុប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរគឺលោកមានព្រមនីលោកក៏ទើបតែបានចេញពីពន្ធនាគារនៅថ្ងៃនេះដែរសូមជម្រាបសួរលោកទាំងពីរជាមុនសិនចាចាខ្ញុំនៅអត់ទាន់ឮសំឡេងលោកទាំងពីរទេចាសូមលោកបើកไมค์ផងចាពួកអាចយើងបិទអ្នកបច្ចេកទេសបិទពីនេះទៅហើយយើងភ្ជាប់មុនចាអញ្ចឹងអាចលោកមានប្រសាសន៍មើលឮនៅចាបាទជម្រាបសួរបងហើយនឹងជួយលោកជាតិបងប្អូនផងចាអរគុណចាចុះលោកប្រមនីឮហើយណាចាអត់តន់ឮទេចាអាចបើកไมค์ប្រហែលជាលោកមិនតន់បើកไมค์ចាសូមបើកไมค์បន្តិចមើលចារូបមីក្រូហ្នឹងចាចាលោកព្រមនីឮទេចាមិនអីទេឥឡូវខ្ញុំសូមជម្រាបសួរលោកនេះសុខាលោកនេះសុខាគឺជាប្រធានសមាគមអាត់ហុកដែលលោកចូលជាមួយយើងនៅថ្ងៃនេះតាមប្រព័ន្ធវីដេអូ Skype ដែរជម្រាបសួរលោកនេះសុខាចា
បាទបាទជំរាបសួរបាទចាចាតកតងទៅនឹងការចិច្ចវិភាសាថ្ងៃនេះគឺដោយលោកនាងបានដឹងហើយថានៅថ្ងៃទី5ខែវិច្ឆិកានេះគឺក្រមសកម្មជនដែលតវ៉ាទាមទារដោះលែងលោករងឈុនគឺប្រធានសហភាពសហជីពកម្ពុជានិងជាសកម្មជនព្រំដែនចំនួន5នាក់នោះគឺត្រូវបានតុលាការដោះលែងពីពន្ធនាគារហើយបន្ទាប់ពីពួកគាត់នឹងបានជាប់ពន្ធនាគារជាង1ឆ្នាំក្រោមបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមបន្ទាប់ពីពលរដ្ឋនិងសកម្មជនសង្គមនឹងបាននាំគ្នាទៅតវ៉ាទាមទារដោះលែងលោករងឈុនរាល់ថ្ងៃនៅតុលាសាលាដំបូងរាជធានីភ្នំពេញនៅខាងមុខសាលាដំបូងរាជធានីភ្នំពេញនឹងចាឲ្យពួកគាត់នេះដូចជាលោកមានប្រមនីនិងអតីតប្រសាងគឺលោកកើតសរាយនឹងក៏គាត់បានដាក់សក្តីជូនដំណឹងទៅសាលារាជធានីភ្នំពេញឲ្យក្រុងរៀបចំការដោះលែងរៀបចំពិធីទៀមទាមានការដោះលែងលោករងឈុននឹងនៅឯទីលានប្រជាធិបតេយ្យហើយតែមុនមួយថ្ងៃនៃការរៀបចំទេក៏ត្រូវបានអាជ្ញាធរចាប់ខ្លួនតែម្ដងទៅចាស់ហើយជាប់ចោតនឹងពួកគាត់ទាំងពីរគឺចោតពីបទញុះញង់នេះឯងឥឡូវនេះខ្ញុំសូមជួបជាមួយលោកកើតសរាយមុនសិនចាលោកបងកើតសរាយកាលពីមុននឹងជាប្រសង់ទេទៅចូលរួមតវ៉ាជាមួយគេរហូតដល់មានការចាប់ខ្លួននឹងហើយតុលាការបានសម្រេចផ្តន្ទាទោស20ខែឥឡូវនេះជាប់ឃុំដោយលោកមានប្រមនីដែរជាប់ឃុំបាន14ខែហើយក៏កាត់តម្រឹមត្រឹម14ខែហ្នឹងទៅតែនៅសល់6ខែហ្នឹងព្យួរទោសតែយ៉ាងណាមាន2ឆ្នាំទៀតនោះដាក់ឲ្យថិតនៅក្រោមការឃ្លាំមើលតើលោកយល់យ៉ាងម៉េចដែរចំពោះលក្ខខណ្ឌនៃការដាក់បែបនេះចាអរគុណហើយបងស្រីសេណងហើយអរជម្រាបសួរដល់ពេកមែនយើងទាំងពីររូបហើយក៏សូមសួស្តីរាប់អានសម្រាប់ជួនរួមជាតិខ្មែរទាំងអស់គ្នាផងដែរហើយខ្ញុំរីករាយណាស់ដែលបានថ្ងៃនេះដែលបាននិយាយទៅកាន់ប្រជាពលរដ្ឋខ្មែរម្ដងទៀតបន្ទាប់ពីការចេញពីឃុំឃាំងសម្រាប់ខ្ញុំផ្ទាល់ដូចយើងដឹងជាក់ស្ដែងហើយថាអ្វីដែលយើងធ្វើកន្លងមកគឺវាជាការអនុវត្តសិទ្ធិសេរីភាពជាមូលដ្ឋានរបស់យើងក្នុងនាមជាពលរដ្ឋដែលយើងបារម្ភអំពីការអនុវត្តច្បាប់ហើយយើងចង់ឃើញការអនុវត្តច្បាប់នឹងមានយុត្តិធម៌វាមានមនោសញ្ចេតនាជាតិសាសន៍ហើយទីតាជំនឿដល់ជាតិនិយមសម្រាប់ពលរដ្ឋដូច្នេះជាជាក់ស្ដែងឱកាសកាត់តម្រាមខ្ញុំហើយការកាត់នឹងគេហៅថាពយួរសាក់លបអញ្ចឹងវាមិនមែនជាការផ្ដល់នូវយុត្តិធម៌សម្រាប់ខ្ញុំទេវានៅតែថិតខ្ញុំនៅតែជាជនល្មើសដដែលទេដូច្នេះអត់មានអារម្មណ៍អីដែលត្រូវសម្បាយចិត្តឬក៏ត្រេកអរទៅលើរឿងហ្នឹងទេហើយយើងនៅតែទាមទារឲ្យរោគយុត្តិធម៌សម្រាប់ខ្ញុំរហូតដល់លើកលែងការចោទប្រកាន់មកលើរូបខ្ញុំបាទចាអរគុណច្រើនលោកបងកើតសរាយដែលបានផ្ដល់ចំណាប់អារម្មណ៍នេះអញ្ចឹងខ្ញុំនឹងរៀបនឹងសួរសុខទុក្ខដោយសារយើងបាននិយាយគ្នាមុនផ្សាយនេះបន្តិចទៅក៏មិនបានសួរសុខទុក្ខដូចជួបគ្នាដំបូងប៉ុន្តែយ៉ាងណាលោកបានមានប្រសាសន៍ឲ្យថាសบายចិត្តដែរប៉ុន្តែយ៉ាងណានៅមិនទាន់ពេញចិត្តអស់ពេញចិត្តពេញថ្លើមអស់ចិត្តទេនៅអ្វីដែលតុលាការសម្រេចបែបនេះឥឡូវងាកទៅលោកមានប្រមនីវិញខ្ញុំសង្ឃឹមថាលោកនៅលើយើងហើយអាចស្ដាប់គ្នាបានលោកប្រមនីឮពីខាងយើងច្បាស់ទេចាខ្ញុំនៅឃើញរូបលោកបាត់បើកចាទៅសួរចាអាសនងជម្រាបសួរលោកនីសុខាបាទជំរាបសួរពីប្អូនកាសរាយចាចាជំរាបសួរលោកអាចចុចវីដេអូបែរមុខវិញបន្តិចព្រោះឥឡូវនេះអត់ឃើញរូបលោកប្រមនីទេប៉ុន្តែចង់សួរដែរព្រោះនៅក្នុងកញ្ចក់ផ្សាយរបស់យើងនេះគឺថាមុននេះអ្នកបច្ចេកទេសបានបង្ហោះរូបនៅពេលដែលដោះលែងភ្លាមភ្លាមមានប្រសង់ស្រោចទឹកស្រោចអីឲ្យពេលចេញពីពន្ធនាគារនឹងឃើញលោកមានប្រមនីញញឹមស្រស់របស់រីករាយណាស់តែងាកមកសួរដូចលោកបដិជគុណកើតស្រ័យអីចឹងដែរថាតើលោកក៏មានទឹកចិត្តឬក៏យល់ឃើញយ៉ាងម៉េចដែរចំពោះការសម្រេចបែបនេះនៅក្នុងថ្ងៃនេះចាចំពោះការសម្រេចផ្ដន់ភាពទោសដោយសាលាដំបងរាជធានីភ្នំពេញដោយតុលាការនេះវាជារឿងអយុត្តិធម៌បំផុតហើយជារឿងអយុត្តិធម៌ខ្លាំងណាស់ព្រោះការសម្រេចនេះផ្ដន់ភាពទោសយើងខ្ញុំនេះគ្រាន់តែសម្ដែងមតិគ្រាន់តែជួបជុំដើម្បីធ្វើការតវ៉ាដោយសន្តិវិធីដើម្បីឲ្យមានយុត្តិធម៌សង្គមហើយត្រូវបានតឡាការផ្ដន់ទៀតទោសដល់20ខែអនុវត្តជាប់ពន្ធនាគារ14ខែនេះគឺរងការឈឺចាប់ហើយ
រស់លំបាកហើយខាត់ពេលវេលាហើយធ្វើឲ្យឈឺចាប់អេះលំោះរាល់ថ្ងៃហើយបើនិយាយពីផ្ដាសាយផ្ដាសាយប្រកងាយប៉ុន្តែយើងមិននេះទេយើងមិនយើងព្រោះយើងអត់ខុសច្បាប់ឧតឡាការផ្ដំចិត្តទៅសម្រាប់អ្នកដែលគាត់ល្មើសអ្នកដែលប្រឹកខុសច្បាប់ទេហើយយើងសម្ដែងមតិនេះយើងធ្វើការតវ៉ាដោយសន្តិវិធីជួបជុំដោយសន្តិវិធីនេះជាយើងអនុវត្តសិទ្ធិសេរីភាពជាគោលការណ៍សកលតែធានាដែលចែងនៅក្នុងរដ្ឋធម្មនុញ្ញចំពោះ3ទាំងមូលហើយនឹងធានាដោយសេចក្តីប្រកាសជាសកលស្ដីពីសិទ្ធិមនុស្សកតិកាសញ្ញាស្ដីពីសិទ្ធិពលរដ្ឋនយោបាយសេដ្ឋកិច្ចសង្គមវប្បធម៌នឹងហើយយើងអត់ខុសច្បាប់ទេប៉ុន្តែតឡាកាព្រមទាទោសយើងដូច្នេះហើយយើងគិតថាវាជារឿងអយុត្តិធម៌ណាស់យើងចង់ឲ្យមានយុត្តិធម៌នៅក្នុងសង្គមហើយយើងចង់ឲ្យមានតឡាកាមួយដែលឯករាជ្យណាកំលុះនៅក្នុងអនាគតដូច្នេះហើយការសម្រេចក្តីនេះវាយើងគិតថាអយុត្តិធម៌ហើយយើងឃើញថាប្រជាពលរដ្ឋពន្ធនាគារឬក៏ការតឡាកាហ្នឹងគឺសម្រេចក្តីសម្រាប់ជនជាប់ឃុំហ្នឹងគឺសម្រាប់អ្នកដែលប្រព្រឹត្តខុសច្បាប់ទេហើយដើម្បីស៊ើបអង្កេតដើម្បីផ្ដន់ទាទោសទេសម្រាប់ចំណែកយើងអនុវត្តសិទ្ធិសេរីភាពជាគោលការណ៍សកលគឺមិនមែនជារឿងខុសច្បាប់ទេដូច្នេះហើយយើងសូមឲ្យតឡាការហ្នឹងទម្លាក់បទចោទប្រកាន់ហើយការដាក់ជូទោសសាកល្បងហ្នឹងគឺរយៈពេលហ្នឹងគឺវាយូរឆ្នាំពេករហូតដល់2ឆ្នាំហើយវាសូមឲ្យឈប់នៅដាក់លក្ខណ្ឌទៅឬដាក់លក្ខណ្ឌត្រួតពិនិត្យឬក៏កាត់បកាច់ត្រួតពិនិត្យហ្នឹងសូមឲ្យតឡាការទម្លាក់ចោលទៅហើយចាខ្ញុំរឿងបាត់បង់សេរីភាពវាមិនមែនជាការងាយទេអយុត្តិធម៌ណាស់នៅក្នុងពន្ធនាគារមួយថ្ងៃដែលអត់បានប្រព្រឹត្តខុសនេះអាហ្នឹងយើងគិតឡើងវិញទាំងអស់គ្នាហើយខ្ញុំមិនបានចាត់ទុកបងប្អូនឬប្រជាពលរដ្ឋបងប្អូនខ្មែរណាជាសត្រូវឬគ្រប់និន្នាការទាំងអស់ខ្ញុំគ្រាន់តែធ្វើការដើម្បីចូលរួមធ្វើការនឹងលើកស្ទួយប្រជាធិបតេយ្យលើកស្ទួយសិទ្ធិមនុស្សការពារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋការពារធនធានសម្បត្តិធម្មជាតិរបស់ប្រទេសយើងហើយនឹងចូលរួមអភិវឌ្ឍប្រទេសប្រកបដោយចេរភាពខ្ញុំអត់ហើយនឹងជួយលើកកម្ពស់ជីវភាពប្រជាពលរដ្ឋដើម្បីរីកចម្រើនល្អប្រសើរទាំងអស់គ្នាឲ្យខ្ញុំទៅប្រកាន់និន្នាការឬក៏ឲ្យខ្ញុំទៅរើអើងខ្ញុំអត់ទេហើយខ្ញុំធ្វើនេះគឺដើម្បីប្រយោជន៍ទាំងអស់គ្នាខ្ញុំគិតថាយើងរួមគ្នាធ្វើការដើម្បីអភិវឌ្ឍនិងពង្រឹងប្រជាធិបតេយ្យយើងទាំងអស់គ្នាជាពិសេសរដ្ឋធម្មនុញ្ញជាគោលស្មារតីងាកមកគោរពស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឡើងវិញដល់សន្តិភាពទីក្រុងប៉ារីសឡើងវិញហើយជំរុញឲ្យអ្នកនយោបាយទៅជែកគ្នាហើយឲ្យមានឯកភាពជាតិបាទចាលោកមានប្រមនីធ្វើត្បិតតែលោកលើកឡើងថាអ្វីដែលលោកធ្វើនោះគឺដើម្បីជាការរួមចំណាយផ្ដល់យុត្តិធម៌ដល់សង្គមនិងអភិវឌ្ឍប្រកបដោយចីរភាពនៅក្នុងសង្គមអីក៏ដោយចុះប៉ុន្តែរដ្ឋាភិបាលអាជ្ញាធរគេបានចោទប្រកាន់ថាក្រុមអ្នកដែលជាប់វិជាសកម្មជនសង្គមបរិស្ថានអីសកម្មជនសម្លេងប្រឆាំងអីផ្សេងផ្សេងនោះគឺជាក្រុមមនុស្សដែលមាននិន្នាការប្រឆាំងរដ្ឋាភិបាលនិងបង្កភាពវឹកវរធ្ងន់ធ្ងរអីដល់សន្តិសុខសង្គមក្បត់ជាតិនិងជាអ្នកដែលមានរួមគំនិតក្បត់អីចឹងជាដើមដោយលោកមានប្រមនីបាននិយាយថាចំហរបស់ខ្លួនគឺដើម្បីសង្គមជាតិទេតែយ៉ាងណាក៏ដោយជាចុងក្រោយនេះលោកទោះបីជាមានសេរីភាពហើយជាប់រយៈពេល1ឆ្នាំជាងអត់អំពើហើយបើតាមលោកថាគ្មានយុត្តិធម៌មានន័យថាវាស្មើនឹងជាប់អត់អំពើលោកមិនបានប្រព្រឹត្តកំហុសនោះរយៈពេល2ឆ្នាំផ្សេងទៀតដាក់ឲ្យថាត់នៅក្រោមការឃ្លាំមើលទៅទៀតថាតើលោកអាចធ្វើអ្វីបានបើសិនជានៅតែបន្តថាត់នៅក្រោមការឃ្លាំមើលអញ្ចឹងហើយបន្តិចទៀតខ្ញុំនឹងឲ្យលោកនេះសុខាបញ្យលអំពីលក្ខខណ្ឌនិងគោលការណ៍ដែលថាដាក់ឲ្យថាត់ក្រាក់ការឃ្លាំមើលនឹងតាមលក្ខខណ្ឌច្បាប់យើងនៅជាប់កាតព្វកិច្ចនឹងវាមានផលប៉ះពាល់យ៉ាងម៉េចខ្លះចាអញ្ចឹងសូមឲ្យលោកប្រមនីបន្ថែមលើចំណុចនេះបន្តិចសិនចាខ្ញុំថាធ្វើសកម្មភាពដែលស្របច្បាប់តែមិនប៉ះពាល់ដល់កាតព្វកិច្ចឬវិធានការត្រួតពិនិត្យរបស់តុលាការខ្ញុំថាវាដូចគ្មានរឿងអីត្រូវមកខ្ញុំខុសឬក៏ពំពេញកាតព្វកិច្ចត្រួតវិធានការត្រួតពិនិត្យសំដៅវិធានការត្រួតពិនិត្យរបស់តុលាការនឹងទេខ្ញុំមើលគិតថាវិធានការដែលសម្រាប់នៅក្នុងសាលក្រមរបស់សាលាដំបងនឹងមាន6ចំណុចនឹងវាមិនមានធ្វើសកម្មភាពបម្រើសង្គមវាដូចអត់ប៉ះពាល់អីទេហើយខ្ញុំថាធ្វើសកម្មភាពទាំងអស់នឹងវាស្របជាមួយច្បាប់ប្រទេសហើយស្របជាមួយនឹងគោលការណ៍ព្រហ្មទណ្ឌដូចគ្នាហើយកាតព្វកិច្ចត្រួតពិនិត្យហ្នឹងបើខ្ញុំមើលមាត្រា188នៃក្រមព្រហ្មទណ្ឌគឺវាមាន6ចំណុចហើយដូចប៉ុន្តែចំពោះពូខ្ញុំអត់មានអីទៅបំពេញច្បាប់ទេខ្ញុំចូលរួម
ណាខ្ញុំគោរពណាអនិតិរដ្ឋខ្ញុំត្រូវការណាស់នីតិរដ្ឋប្រជាពលរដ្ឋខ្មែរត្រូវការណាស់នីតិរដ្ឋព្រោះនីតិរដ្ឋនឹងធ្វើឲ្យមនុស្សទាំងអស់ងងគ្នាគោរពច្បាប់ហើយមានយុត្តិធម៌មានយុត្តិធម៌ពិតប្រាកដនៅក្នុងសង្គមដូច្នេះខ្ញុំគិតថាវាគ្មានរឿងអីមួយត្រូវតែហាមប្រាមខ្ញុំមិនឲ្យធ្វើការជួយជាតិជួយសង្គមលើកកម្ពស់សិទ្ធិមនុស្សចូលរួមលើកស្ទួយជាតិចឹងលោកមានព្រមលីបើសិនជាដាក់លោកតែថាត់ក្រោមការខ្លំមើល2ឆ្នាំចឹងហើយលោកចង់មានន័យថាលោកនៅតែបន្តសកម្មភាពទៀតឬក៏លោកនៅមានការកម្រិតខ្លួនឯងចាពីមិនកម្រិតអីទេបើណាយើងធ្វើអីតែវាស្របជាមួយច្បាប់រដ្ឋធម្មនុញ្ញគោលការណ៍ក្រមព្រំប្រទានណាក្រមព្រំប្រទានព្រំអីហ្នឹងយើងហើយយើងអត់មានទីបញ្ជាក់ឲ្យច្បាស់ថាយើងអត់មានទៅធ្វើឲ្យប៉ះពាល់ដល់សន្តិសុខសង្គមហើយនឹងប៉ុន្តែអ្វីដែលលោកមានព្រមនីត្រូវបានគេចាប់ឃុំខ្លួនរយៈពេលជាង1ឆ្នាំមកនេះគឺលោកថាលោកធ្វើត្រឹមត្រូវតាមច្បាប់ប៉ុន្តែគេបានចាប់លោកដាក់ពន្ធនាគាររយៈពេលជាង1ឆ្នាំដោយចោទពីបទញុះញង់ទៅហើយតើធ្វើម៉េចទៀតទៅដើម្បីឲ្យត្រឹមត្រូវនោះចាតាមថាយើងកសាងស្ថាប័នតឡាកាមួយដែលអាចជឿទុកចិត្តបានពីប្រជាពលរដ្ឋទូទៅហើយយើងសូមឲ្យតឡាកានឹងឯករាជ្យទេហើយព្រោះតឡាកាជាអ្នកធានាអនាគតការពីសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋហើយបើតឡាកាយើងអនុវត្តច្បាប់ដោយអត់ឯករាជ្យហើយដោយអយុត្តិធម៌ទម្លោកបំពានសិទ្ធិសេរីភាពប្រជាពលរដ្ឋអានឹងតឡាកាវាទៅជាតឡាកាមួយយើងមានស្ថាប័នមួយវាប្រជាពលរដ្ឋគាត់វិនិច្ឆ័យតាមនឹងហើយខ្ញុំចង់ឲ្យឃើញថាតឡាកាពីប្រវត្តិជឿទុកគាត់ជឿទុកចិត្តបានហើយពឹងពាក់បានហើយជាស្ថាប័នមួយដែលមានប្រជាពលរដ្ឋទាំងអស់យល់ថាមានតែតឡាការគេអាចដោះស្រាយរឿងក្តីគាត់ប្រកបដោយយុត្តិធម៌មិនលុះក្នុងអនាគតដែលធ្វើឲ្យមានការគោរពសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋឡើងវិញអាហ្នឹងខ្ញុំអរគុណច្រើនចាអរគុណច្រើនលោកមានព្រមនីចាដែលលោកបានចាប់អារម្មណ៍ច្រើនលើអ្វីដែលលោកបានចេញមកនៅពេលនេះហើយបន្តិចទៀតយើងខ្ញុំនឹងងាកទៅលោកទាំងពីរវិញសូមទៅលោកនីសុខាលោកនីសុខារឿងការកាត់ទោសជួទោសតម្រឹមទោសនេះលោកខ្លួនឯងគឺមានបទពិសោធន៍ផ្ទាល់ខ្លួនហើយដោយសារតែលោកនីសុខាក៏ធ្លាប់ជាប់ពន្ធនាគារដែរហើយលោកជាមន្ត្រីអង្គការសង្គមស៊ីវិលផងហើយជាប់នឹងក៏មានការជួទោសអីកាលនោះគឺផ្សារភ្ជាប់ទៅនឹងរឿងសំណុំរឿងលោកកម្មសុខារឿងនាងស្រីមុំនោះចាតែខ្ញុំមិនរំលឹករឿងនោះទេប៉ុន្តែចង់ឲ្យថាក្នុងនាមដែលលោកនីសុខាជាធ្លាប់ជាប់ពន្ធនាគារមានបទពិសោធន៍ខ្លួនឯងហើយលោកចង់ឲ្យលោកបញ្យលថាតើគោលការណ៍អ្វីខ្លះទៅនៅក្នុងច្បាប់ដែលថាកាត់តម្រឹមទោសឬក៏ផ្ជួសទោសនឹងតើបើសិនជាជននោះប្រព្រឹត្តអ្វីបន្តទៀតនៅពេលដែលគាត់បានចេញហើយនោះតើគាត់នឹងទទួលរងទុកបុកម្នេញអីយ៉ាងម៉េចទៅទៀតទៅចាទោសទណ្ឌយ៉ាងម៉េចទៀតទៅចាបាទអរគុណសំណងហើយសូមជាដំបូងសូមអបអរសាទរផងចំពោះលោកអូនអត្រាយហើយនិងលោកអូនព្រំមនីដែលលោកបានចេញពីពន្ធនាគារនៅក្នុងថ្ងៃនេះប៉ុន្តែទៅនឹងការអបអរសាទរអបអរសាទរដោយសារតែខ្ញុំមានការត្រេកអរក្នុងការដែលបងអូនបានចេញអំពីកន្លែងដែលយើងឃើញថាកន្លែងដែលឃុំឃាំងដែលមានការបំផាកវេទនានៅក្នុងរយៈពេលប្រមាណនេះហើយប៉ុន្តែអ្វីដែលទន្ទឹមនឹងការអបអរសាទរនេះខ្ញុំក៏មានការសោកស្ដាយដែរចំពោះអ្វីដែលតុលាការបានធ្វើសេចក្តីសម្រេចដែលបានដាក់ការផ្ដន្ទាទោសហើយនឹងរហូតដល់មានទោសខ្លះជួសម្រាប់បងប្អូនទាំងអស់ក៏ដូចជាបងប្អូនផ្សេងទៀតយុវជនយើងផ្សេងទៀតដែលជាប់ពន្ធនាគារក្នុងរឿងពាណិជ្ជកម្មក្នុងរយៈកាលនេះបាទដែលយើងនៅក្នុងសង្គមស៊ីវិលតែងតែទទួលហើយទទួលទៀតថាឲ្យតឡាការនឹងទម្លាក់ចោលការចោទកាន់ដោយយើងយល់ថាបងប្អូនទាំងអស់នឹងមិនបានធ្វើខុសទៅនឹងអ្វីដែលជាច្បាប់ទេមិនមែនជារឿងបាត់ល្មើសទៅនឹងច្បាប់ទេអានេះយើងមានការសោកស្ដាយរហូតដល់ពេលនេះយើងឃើញថាម្នាក់ម្នាក់សិតជាប់ឃុំជាង1ឆ្នាំបាទនៅក្នុងខ្ញុំសូមធ្វើការកត់សម្គាល់អំពីការព្យួរទោសការដែលតឡាការកាត់ទោសទៅលើសកម្មជនពិសេសគឺអ្នកដែលជាប់ទោសដោយសាររឿងមនសិការដូចជាសកម្មជនអ្នកការពារសិទ្ធិមនុស្សសកម្មជនដីធ្លីសកម្មជនបរិស្ថានសកម្មជនអតិរទៀតដូចជាសកម្មជននយោបាយផងដែរបាទដែលជារឿយរឿយតឡាការតែងតែធ្វើការកាត់ទោសដោយធ្វើការបដិទោសភាគច្រើនយើងមើលទៅដែលយើងសង្កេតគឺថាដែលមហាជនជាទូទៅមើលឃើញថាជាការកាត់បាច់តម្រឹមទៅ
តម្រឹមទោសនោះមានន័យថាជាប់ពន្ធនាគារប្រមាណគឺដាក់ទោសប៉ុណ្ណឹងទៅសល់ប្រមាណជួចឹងទៅហើយវិធីនេះគឺជាវិធីមួយដែលតុលាការប្រើទៅលើសកម្មជនដូចខ្ញុំបានរៀបរាប់ខាងលើនោះជារឿយរឿយមកឲ្យសូម្បីតែពួកខ្ញុំនឹងក៏ដូចគ្នាចឹងដែរគឺថាខ្ញុំត្រូវបានតុលាការកាត់ទោស5ឆ្នាំនោះបងនិយាយពីទោសខ្ញុំគឺ5ឆ្នាំប៉ុន្តែនៅពេលដែលខ្ញុំជាប់ទោសបាន14ខែប្រហែលថ្ងៃខ្ញុំមិនចាំដល់ថ្ងៃណាប៉ុន្តែនៅពេលដែលសម្រេចខ្ញុំនឹងគឺថាដាក់ទោស14ខែប្រហែលថ្ងៃនឹងតែម្ដងបាទដូច្នេះមានន័យថាតម្រឹមតែម្ដងមានន័យថាទោសនឹងគឺវាកម្រិតប៉ុណ្ណឹងហើយនៅសល់ប្រហែលគឺជួដោយបងប្អូនចឹងដែរបាទមានការជួទោសដែរតែខ្ញុំវាមានការនេះដែរវាមានការខកចិត្តដែរចំពោះការសម្រេចមួយដែលថាបើសិនជាខ្ញុំមានទោសមិនក៏មិនអាចរហូតដល់ថ្នាក់ថាវាសម្ងាត់ទៅដល់វាត្រឹមពេកចឹងណាវាយើងចឹងមិនថាយើងវាមានការហួសចិត្តបាទអ្វីជាការសម្រេចកន្លងមកប៉ុន្តែយើងឃើញថាជាការពិតគឺច្បាប់អនុញ្ញាតចឹងមែនច្បាប់នៅក្នុងក្រមព្រហ្មទណ្ឌគឺបានអនុញ្ញាតឲ្យតុលាការលោកមានឆន្ទៈនិស្សិតក្នុងការសម្រេចចឹងមែនគឺថាមានការសម្រេចដាក់ទោសក្នុងទោសពន្ធនាគារក៏ដូចជាទោសឈួរហើយនៅក្នុងទោសឈួរហ្នឹងគឺមាន2ចំណុចមើលឃើញក្នុងនោះគឺថាទោសឈួរធម្មតាហើយនឹងទោសឈួរសាក់ឡបងបាទដូច្នេះនៅក្នុងទោសឈួរធម្មតានេះគេទូទៅគឺថាมันមានលក្ខណៈអីច្រើនទេបាទគាត់ថាបើមិនបើគេដាក់ទោសឈួរនៅក្នុងន័យមួយថាយើងមិនទាន់រួចផុតពីទោសតាន់នៅឡើយទេពីព្រោះយើងនៅជាប់ទោសឈួរនៅឡើយតែបើសិនជាក្នុងលក្ខខណ្ឌជួតធម្មតាមានន័យថាថ្ងៃក្រោយបើសិនបើយើងមានការប្រព្រឹត្តនៅបទល្មើសអីផ្សេងទៀតដែលតុលាការមើលឃើញថាយើងមានទោសអីផ្សេងទៀតអានឹងគេអាចយកអាទោសដែលជួហ្នឹងទៅដាក់ទម្ងន់លើយើងបន្ថែមទៀតបាទនេះវានៅក្នុងលក្ខខណ្ឌនៃពុទ្ធិប៉ុន្តែបើសិនជានៅក្នុងទោសជួសាក់ល្បងជាទូទៅទោសជួសាក់ល្បងនេះគឺគេសាក់ល្បងទោសដែលក្នុងកម្រិតនៃការដាក់ទោសជាប់ពន្ធនាគារហើយគេមានកម្រិតនៃការជួសាក់ល្បងហើយជួសាក់ល្បងនេះវាមានរយៈពេល2ចន្លោះ1ឆ្នាំទៅ3ឆ្នាំដូច្នេះហើយបានលោកអូនប្រមនីគាត់លើកថាគាត់ត្រូវបានគេជួស2ឆ្នាំអញ្ចឹងមានន័យថាទោសដែលជួនោះគឺវាមានចន្លោះពី1ឆ្នាំទៅ3ឆ្នាំមានន័យថាទៀតបំផុត1ឆ្នាំខ្ពស់បំផុត3ឆ្នាំហើយនៅក្នុងគោលការណ៍នៃការជួសាក់ល្បងនេះវាមានលក្ខខណ្ឌនៅក្នុងនោះណាបាទហើយលក្ខខណ្ឌហ្នឹងមានន័យថាវាមានលក្ខខណ្ឌមួយចំនួនដែលគេហាមគាត់ដូចជាលក្ខខណ្ឌមួយគឺថាត្រូវតែស្ដាប់ដោយការកោះរបស់ព្រះរាជអាជ្ញាមានន័យថាបើសិនជាព្រះរាជអាជ្ញាចង់កោះហៅយើងពេលណាគឺយើងត្រូវតែមកចូលដើម្បីឆ្លើយក៏អ្នកដែលបុគ្គលដែលព្រះរាជអាជ្ញាបានផ្ដល់សិទ្ធិទៅឲ្យនឹងថាគេមានសិទ្ធិហៅយើងដែរអញ្ចឹងមានន័យថាយើងទៅជាប់តាមបកិច្ចមួយន័យថាបើសិនជាគេហៅយើងយើងត្រូវតែចុះចង់ទីទៅចា៎ហើយទី2នោះគឺថាយើងត្រូវតែបង្ហាញខ្លួននៅចំពោះមុខសមត្ថកិច្ចដែលព្រះអញ្ញាបកគលសមត្ថកិច្ចឲ្យនឹងយើងត្រូវតែបង្ហាញមុខហើយទី3នោះគឺថាយើងត្រូវតែដល់ជារបាយការណ៍ជាទៀងទាត់របាយការណ៍ជាលាយលក្ខណ៍អសទៀងទាត់ទៅឲ្យខាងសមត្ថកិច្ចហ្នឹងដែលព្រះអញ្ញាបកគលសិទ្ធឲ្យហ្នឹងណាត្រូវតែធ្វើជារបាយការណ៍មានរបាយការណ៍យើងមិនដឹងស៊ីជម្រៅថាម៉េចប៉ុន្តែរបាយការណ៍អាចជារបាយការណ៍នៅក្នុងនៃយើងធ្វើកាយការអីយើងទៅណាយើងមកណាអញ្ចឹងណាបាទហ្នឹងត្រូវតែផ្ដល់អាហ្នឹងហើយមួយទៀតនោះក៏ថាមិនឲ្យយើងធ្វើការផ្លាស់ប្ដូរទីលំនៅទេបាទបើសិនជាយើងចង់ផ្លាស់ប្ដូរទីលំនៅត្រូវតែមានការជូនដំណឹងទៅឲ្យអាជ្ញាធរឬក៏ទៅឲ្យព្រះអញ្ញាដើម្បីឲ្យគេដឹងអានេះជាលក្ខខណ្ឌហើយមិនឲ្យយើងចាក់ចេញទៅបរទេសមានន័យថាទៅស្រុកក្រៅទៅអីយើងអត់បានទេបាទហើយអានេះខ្ញុំគ្រាន់តែចង់បញ្ជាក់ថាជាលក្ខខណ្ឌទូទៅប៉ុន្តែសម្រាប់ករណីរបស់លោកអូនព្រំនីលោកអូនកាសរាយខ្ញុំមិនដឹងច្បាស់ថាតើលក្ខខណ្ឌនោះគេដាក់នឹងកម្រិតយ៉ាងម៉េចទេខ្ញុំក៏មិនច្បាស់ដែរណាពីព្រោះថាខ្ញុំក៏អត់ទាន់បានទទួលបានដោយការដោយសាលក្រមជានេះយកមកដើម្បីពិនិត្យក្នុងសាលក្រមនោះដែរប៉ុន្តែគ្រាន់តែថាដឹងថាទោសរបស់គាត់ត្រូវបានកាត់ហើយមានន័យថាកាត់ទោសនៅក្នុងឲ្យជាប់ទោសដូចជា14ខែឈួរ6ខែពីព្រោះទោសគាត់វា2ឆ្នាំបាទក្នុងន័យហ្នឹងអញ្ចឹងនៅក្នុងព្យួរ6ខែហ្នឹងបើសិនជាក្នុងកម្រិតនៃការព្យួរសាឡបងគឺនៅក្នុងន័យមានលក្ខខណ្ឌអញ្ចឹងបើសិនជាខ្ញុំជារួមមកវិញខ្ញុំចង់និយាយថាលក្ខខណ្ឌទាំងអស់ហ្នឹងហើយគឺជាលក្ខខណ្ឌមួយដែលវាបើយើងនិយាយថាប្រសិនបើលក្ខខណ្ឌហ្នឹងដាក់ទៅលើទណ្ឌិតដែលគាត់បានប្រព្រឹត្តបទល្មើសពិតប្រាកដគាត់បានធ្វើអំពើខុសច្បាប់ពិតប្រាកដគាត់បានរំលោភទៅលើក
ោលការណ៍ច្បាប់ឬក៏ធ្វើអំពើដែលគេហៅថាជាបទល្មើសព្រហ្មទណ្ឌពិតប្រាកដណាអានឹងអត់អីទេពីព្រោះថាលក្ខខណ្ឌវាជាកាតព្វកិច្ចសម្រាប់អ្នកដែលធ្វើខុសវាត្រូវតែទទួលប៉ុន្តែបើសិនបើយើងយកលក្ខខណ្ឌនឹងតែដាក់ជាមួយអ្នកដែលគេអត់បានធ្វើខុសនោះដែលគ្នាអត់បានធ្វើខុសនោះអានេះដែលគេហៅថាជាអំពើមួយអយុត្តិធម៌និងជាការរំលោភទៅលើគោលការណ៍សិទ្ធិរបស់គេហើយបាទពីព្រោះថាប៉ុន្តែយើងនិយាយនេះខ្ញុំមិនមែនសម្រាប់ចំនួនតឡាការទេព្រោះតឡាការលោកមានសិទ្ធិសម្រាប់ទេប៉ុន្តែគាត់ថាប្រឡងមកទាំងសហគមន៍ជាតិសហគមន៍អន្តរជាតិប្រទេសជាតិប្រទេសអន្តរជាតិភាគច្រើនណាគេបានលើកឡើងអំពីបញ្ហាក្រមយុវជនដែលគាត់ជាប់ទោសចុងក្រោយប្រមាណនេះគឺថាសិតតែជារឿងមួយដែលវាមិនគេយល់ថាមិនមែនជាបទល្មើសទេវាគ្រាន់តែជាការសម្ដែងមតិឬក៏ជាការសម្ដែងនៅសិទ្ធិរបស់គេដូច្នេះអានឹងដូចលោកប្អូនប្រមនីលើកថាការសម្ដែងមតិការសម្ដែងនៅសិទ្ធិគឺមានចែងធានាដោយច្បាប់របស់យើងដូច្នេះអរគុណចាំលោកនេះសម្ដែងមតិការសម្ដែងទេទាំងអស់វាមិនមែនជាទង្វើខុសច្បាប់ទេហើយដល់ពេលយើងយកទោសមកដាក់គំថាឡើយដល់ទោសទៅថាដាក់ជាប់ពន្ធនាគារសូម្បីតែទោសព្យួរហ្នឹងក៏វាត្រូវតែអត់មានដែរពីព្រោះថាគេអត់បានធ្វើអីខុសអញ្ចឹងណាដូច្នេះហើយនេះចំណុចទីដែលយើងមើលឃើញថាជារឿងមួយដែលអ្នកទាំងអស់គ្នាយល់ថាវាជារឿងអយុត្តិធម៌សម្រាប់ការកាត់សេចក្តីទៅលើរូបពួកគាត់ហ្នឹងបាទចាអរគុណច្រើនលោកនេះសុខាដែលលោកបានបញ្យលក្បោះក្បាយរួមទាំងមានការចាប់អារម្មណ៍លើការសម្រេចរបស់តុលាការថ្ងៃនេះផងសូមងាកទៅលោកកើតសរាយវិញលោកកើតសរាយជុំវិញបញ្ហានេះដោយសារយើងសល់ពេលវេលាតិចមែនតែនសូមខ្លីៗទេហើយខ្ញុំក៏សូមអភ័យទោសដល់លោកនាងដែរដែលបានដាក់លេខទូរស័ព្ទមកហើយខ្ញុំមិនអាចភ្ជាប់ឲ្យចូលរួមបានលោកកើតសរាយជុំវិញអ្វីដែលលោកនេះសុខាបានលើកឡើងនេះលោកព្រំនីក៏បានលើកឡើងពីខាងដើមដែរខាងដើមដែរថាការដែលជាប់នឹងក្រវល់តែខាត់បងអីយ៉ាងច្រើនរវល់តែអេះរមាស់មួយថ្ងៃនៅក្នុងឃុំនឹងក៏គ្មានបានមានសិទ្ធិសេរីភាពទៅតវ៉ាឬធ្វើអីដែរអញ្ចឹងអ្វីដែលធ្វើឲ្យខាត់បងប៉ះពាល់ដល់បុគ្គលរូបលោកផ្ទាល់នឹងតើអ្វីទៀតដែលលោកយល់ថាខាត់បងខ្លាំងបំផុតហើយលោកមានសំណុំពរឬក៏ទាមទារយ៉ាងម៉េចក្រៅពីរឿងថាទម្លាក់ឲ្យមានការដោះលែងមានការចោទប្រកាន់អីបែបនេះចា៎បាទអរគុណបងស្រីសំឡងសម្រាប់ខ្ញុំជាជាស្ដែងខ្ញុំគិតថាយើងគួរតែរៀនសូត្រអ្វីដែលថ្មីព្រោះសារជាតិរបស់មនុស្សគឺមិនអាចរស់ដដែលទេគឺត្រូវមានការអភិវឌ្ឍទៅលើអ្វីដែលមានថ្មីខ្ញុំមើលឃើញអំពីពិភពលោកថ្មីដែលយើងត្រូវរៀនសូត្រច្រើនហើយក៏វាជាកត្តាក្នុងការជំរុញឲ្យប្រទេសរបស់យើងនឹងអាចជាតរោការអភិវឌ្ឍទាំងផ្នែកមនុស្សទាំងផ្នែកសេដ្ឋកិច្ចឬក៏ហេដ្ឋារចនាសម្ព័ន្ធផ្សេងៗអីចឹងទៅប៉ុន្តែសម្រាប់ខ្ញុំចង់ឲ្យយើងរៀនសូត្រថាក្នុងនាមជាពលរដ្ឋខ្មែរដូចគ្នាឲ្យទៅធ្វើសកម្មភាពអីដើម្បីបម្រើដល់ផលប្រយោជន៍ជាតិតែមើលឃើញថាផលប្រយោជន៍នោះវាច្រើនមែនទេសម្រាប់សង្គមជាតិរបស់យើងណាហើយជាពិសេសវាជួយជំរុញដល់ឆន្ទៈហើយនឹងស្មារតីរបស់យុវជនផ្សេងឲ្យចេះគិតគូរពីបញ្ហាជាតិមាតុភូមិជាពិសេសឲ្យចេះស្អប់ខ្ពើមអំពើអយុត្តិធម៌អំពើជិះជាន់ពីសំណាក់អ្នកមានអំណាចអ្នកមានលុយអីមួយទី3ហ្នឹងខ្ញុំគិតថាវាមានតែចំណេញទេហើយវាមានតែជួយហើយមិនជួយធម្មតាគឺជួយច្រើនមែនទែនសម្រាប់សង្គមយើងដើម្បីជំនាញដល់សន្តិភាពពិតប្រាកដក្នុងការរស់នៅសម្រាប់ខ្ញុំនៅតែលើកឡើងឲ្យគ្រប់គ្រងមតិបងមានប្រមនីហើយនៅលោកពូនីសខាដែលបានលើកឡើងហើយសម្រាប់ខ្ញុំគឺនៅតែគិតថាទីនេះវាមិនមែនជាយុទ្ធធម៌សម្រាប់ខ្ញុំទេហើយក៏វាមិនមែនជាសេរីភាពពិតប្រាកដរបស់ខ្ញុំដែរពីព្រោះមិនមែនជាលោកកើតសរាយខ្ញុំសូមកាត់បន្តិចមិនមែនជាសេរីភាពពិតប្រាកដហើយក៏មិនមែនជាយុទ្ធធម៌តើលោកនៅសល់2ឆ្នាំដែលស្ថិតនៅក្រោមការឃ្លាំមើលនឹងហ៊ាននៅសំដែងមតិឬក៏បំពេញនៅសិទ្ធិសេរីភាពរបស់ខ្លួនទេឬក៏ត្រូវសងំសិនចា៎ខ្ញុំគិតថាក្នុងនាមជាពលរដ្ឋខ្មែរម្នាក់កម្លាំងថាខ្ញុំពលរដ្ឋខ្មែរគ្រប់រូបនៅក្នុងប្រទេសកម្ពុជាគ្មាននរណាម្នាក់គួរនិយាយពាក្យថាខ្លួនឯងគួរសំងំនៅស្ងៀមហើយទុកឲ្យបញ្ហាជាតិដែលខ្លួនមើលឃើញថាវាកំពុងមានអន្តរជាតិហើយឲ្យវាទៅខ្ញុំគិតថាគ្មានពលរដ្ឋខ្មែរណាម្នាក់គួរនិយាយពាក្យនេះទេពួកយើងសត្វតែមានកាតព្វកិច្ចទាំងអស់គ្នាក្នុងនាមជាពលរដ្ឋហើយកំឡាយនិយាយដល់ពួកខ្ញុំ
ទុកខ្ញុំមិនបានរៀនពងពោះអីទេក៏ទុកថាបានដឹងខ្លះអំពីកតាបកិច្ចក្នុងនាមជាពលរដ្ឋម្នាក់ដែលត្រូវធ្វើសម្រាប់ប្រទេសជាតិរបស់ខ្លួនដែរដូច្នេះវាគ្មានហេតុផលដែលខ្ញុំត្រូវពូនសំងំនៅស្ងៀមទេប៉ុន្តែខ្ញុំក៏មិនបានថាខ្ញុំនឹងរំលោភបំពានលើបំរាមរបស់តុលាការដែរប៉ុន្តែយើងនឹងជជែកគ្នាបន្តទៀតថាតើរឿងទាំងអស់ហ្នឹងអ្វីទៅហៅថាខុសអ្វីទៅហៅថាត្រូវប៉ុន្តែសម្រាប់ខ្ញុំនៅតែបន្តក្នុងនាមជាពលរដ្ឋល្អម្នាក់ជាយុវជនម្នាក់ដែលអាចគិតគូរដល់បញ្ហាប្រទេសជាតិជាពិសេសរឿងអយុធពលឬពុករលួយឬក៏រឿងផ្សេងៗដែលមានការរំលោភបំពានដល់ការរស់នៅប្រជាពលរដ្ឋហ្នឹងខ្ញុំនៅតែធ្វើវាសម្រាប់ប្រជាពលរដ្ឋហើយនៅប្រទេសរបស់ពួកយើងដដែលចាអរគុណច្រើនលោកខារសរាយចាសូមងាកទៅលោកមានព្រមនីចុងក្រោយរបស់ខ្ញុំតើលោកមានព្រមនីមានជាសារអ្វីតាមពិតទៅខ្ញុំមានសំណួរច្រើនណាស់ដែលចង់សួរសុខទុក្ខពីព្រោះថាឮថាពួកលោកក៏ជួបលោកគ្រូរងឈុននឹងជារៀងរាល់ថ្ងៃអីនៅពេលដែលនៅក្នុងពន្ធនាគារអីជាមួយគ្នាអីយើងសង្ឃឹមថានឹងបានសេចក្តីរាយការណ៍បន្តបន្ទាប់ផ្សេងទៀតពីស្ថានភាពនៅក្នុងពន្ធនាគារអីនៅពេលក្រោយផ្សេងទៀតប៉ុន្តែមានអ្វីជាសម្ដីចុងក្រោយពេលមុននឹងយើងលាគ្នានេះចាខ្ញុំនៅតែធ្វើសកម្មភាពបរិញ្ញាបត្រជាតបតៃចូលរួមបរិញ្ញាបត្រជាតបតៃការពារសិទ្ធិមនុស្សលើកស្ទួយសិទ្ធិមនុស្សការពារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនិងការអភិវឌ្ឍប្រកបដោយចេតនាភាពនឹងហើយខ្ញុំថាអ្វីដែលកន្លងមកយើងប្រកាន់និន្នាការគ្នាយើងអ្វីដែលយើងធ្លាប់កថាមានក្រុមនេះក្រុមនោះហើយយើងមិនមករួបរួមគ្នាឯកភាពជាតិគ្នានេះយើងឈប់អាបិគឺយើងគោរពសិទ្ធិមនុស្សគោរពប្រជាធិបតេយ្យតាមពីសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋចា៎លោកព្រមនីចាខ្ញុំបានដាច់លោកព្រមនីទៅហើយចាប៉ុន្តែលោកនេះសុខានៅជាមួយខ្ញុំបន្តិចទៀតសិនចា